តលតែបងប្អូនដែលចូលចិត្តហូបរបស់ល្វីងល្វីងមិនថាម្រះឬក៏ស្ដៅទេដឹងតែឃើញអមុខម្ហូបមួយនេះហើយដឹងតែចូលចិត្តតែហើយក៏លេបទឹកមាត់ដែរចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងមកធ្វើស្ងោរម្រះហូបម្ដងណាបងប្អូនហើយថ្ងៃហ្នឹងអត់មានយីបឺយីហឺទេដោយសារតែបងស្រីខ្ញុំគាត់ច្រឡំថានៅផ្ទះមានណោះអញ្ចឹងក៏បានទិញមកទេគឺដាក់តែសាច់ជ្រូកម្រេចហើយនិងមីសួរនឹងឯងហើយស្ងោរម្រះនេះបើបងប្អូនខ្លះគាត់ដាំទឹកអស្រស់ម្រះរបស់យើងណាចេញមួយដងសិនបានគាត់យកមកញាត់សាច់ប៉ុន្តែពួកខ្ញុំអត់ទេបងប្អូនគឺពួកខ្ញុំចូលចិត្តល្វីងហ៎ ចឹងទៅក៏ញាត់ទាំងស្រស់នឹងយកទៅស្ងោរហូបតែម្ដងទៅខ្ជិលធ្វើអ៊ុយម្ដងដោយសារតែយើងហូបល្វីងបានតែបងប្អូនខ្លះក៏អត់ចេះល្វីងហ៎អត់សូវចេះល្វីងដូចពួកខ្ញុំចឹងទៅក៏យកមកដាក់ដាំទឹកស្រស់ម្ដេះចោលសិនបានគាត់យកមកញាត់សាច់បែបនេះតែបើចេះដូចពួកខ្ញុំហ្មងទៅចឹងអត់ពិបាកធ្វើអ៊ុយបន្តង់ទេអញ្ចឹងធ្វើបែបលឿនលឿនស្រួលអីចឹងណាបងប្អូនហើយស្ងោរម្រះហ្នឹងអត់ពិបាកទេបងប្អូនគ្រប់គ្នាដឹងតែចេះធ្វើហើយអញ្ចឹងមិនបាច់ខ្ញុំរៀបរាប់អីច្រើនទេមែនអត់គ្រាន់តែបងប្អូនថែមថយគ្រឿងក្នុងផ្ទះបាយរបស់យើងទៅចង់បានរសជាតិបែបណាដាក់តាមការចូលចិត្តរបស់យើងទៅ ហើយបងប្អូនមើលម្រះរបស់យើងពណ៌ឡើងអុយល្អមែនតែនហ្មងបងប្អូនណាយនិយាយមែនហ្មងគឺអូជាតិណាស់របស់ដែលយើងចូលចិត្តបានហូបនិយាយមែនហ្មងបងប្អូនណាយនេះរួចរាល់ហើយណាចាគឺទំនងអត់និយាយថាអូយទំនងមែនតែនហ្មងបងប្អូនអញ្ចឹងតោះធ្វើបាយជាមួយខ្ញុំទាំងអស់គ្នាហើយថ្ងៃនេះគឺរៀងស្អកកខ្លាំងមែនតែនហ្មងបងប្អូនស្ដាប់បានមិនបានក៏សូមអធិស្ឋានតាមនឹងទៅដោយសារតែឈឺកពេកបងប្អូនចាហើយថ្ងៃហ្នឹងគឺបុកកន្ទុយហេតុដែលយើងបុកសាមុនណគឺនៅសល់បងប្អូនគឺហូបមិនអស់ទេពីព្រោះតែផ្ទះខ្ញុំបុកច្រើនច្រើនណាស់ទុកអីអញ្ចឹងទៅអញ្ចឹងហូបជាមួយកន្ទុយហេះផងប្រហុកផងអីចឹងនិយាយទៅឲ្យតែរបស់ក្រៀមក្រោះឯណាដែលទុកបានយូរយូរគឺពួកខ្ញុំតែធ្វើទុកអីចឹងទៅដោយសារតែពេលខ្លះពួកខ្ញុំអត់នៅផ្ទះចឹងទៅនៅផ្ទះម្នាក់ឯងគាត់អត់បានធ្វើម្ហូបអីគាត់យកអាហ្នឹងយកម្ហូបអីចឹងណាបងប្អូនចឹងទៅវាងាយស្រួលដែរសម្រាប់គាត់ហើយវាក៏ងាយស្រួលសម្រាប់ខ្ញុំដែរដោយសារតែពេលខ្លះពួកខ្ញុំរវល់បានធ្វើម្ហូបហ៎ចឹងក៏ទាញអាហ្នឹងមកវឹងអីទៅណាយកមកដាក់ហូបហ្មងទៅចឹងទៅបងប្អូនគួរតែធ្វើទុកសម្រាប់ពួកបងប្អូនដែរអញ្ចឹងការពារថ្ងៃណាខ្លះយើងរវល់អីទៅអត់បានធ្វើម្ហូបហ៎ជៀសវាងការទិញម្ហូបស្រាប់បងប្អូន អឺម្ហូបស្រាប់យូរយូរហូបម្ដងអត់អីទេតែបើញឹកពេកក៏មិនកើតដែរអញ្ចឹងពួកខ្ញុំអាសារវល់ណាស់អញ្ចឹងទៅមិនសូវនឹងបានធ្វើម្ហូបជាក់លាក់ពេញលេញអីទេអញ្ចឹងមានធ្វើម្ហូបក្រៀមក្រោះនឹងទុកអញ្ចឹងទៅមិនថាប្រឡាក់ត្រីទុកឬក៏អីទេឲ្យតែមានជាប់នៅផ្ទះអីចឹងគឺល្អហើយបងប្អូនចាចឹងទៅធ្វើឲ្យឡើងទឹកទៅវាមិនខាតទេបងប្អូនគឺចំណេញសម្រាប់យើងផងចំណេញពេលវេលាទៀតផងឲ្យតែយើងមានរបស់របស់នោះអញ្ចឹងនៅផ្ទះហើយគឺល្អហើយបងប្អូនចាហើយមកមើលស្ងោរបែបរបស់យើងម្ដងមុនហ្នឹងគឺហូបប្រហុកហើយនឹងកន្ទុយហេះ ដាក់យកដាក់យកតែម្ដងហើយឥឡូវគឺមកហូបស្ងោរម្រះរបស់យើងម្ដងបងប្អូនហើយខ្ញុំអស់ពីរដុំណានិយាយថាអូយចូលចិត្តមែនទែនមកចិត្តខ្លាំងហ្មងហើយបងប្អូនបងប្អូនអ្នកដែលចូលចិត្តដូចខ្ញុំបានយល់អារម្មណ៍មួយហ្នឹងបើថាបងប្អូនអត់ចូលចិត្តហូបទៅវិញទេគ្រាន់តែឃើញគេថាអូយមិនឆ្ងាញ់ទេប៉ុន្តែបើអ្នកចូលចិត្តគ្រាន់តែឃើញវិញអូយលើកទឹកមាត់ហ្មងហើយមែនអត់ខ្ញុំនិយាយទៅអត់បងប្អូនហើយប្រហែលថ្ងៃនេះបងប្អូនណាហើយផលវីដេអូតមានអ្នកមើលធ្លាក់ក្រហមអស់និយាយមែនអត់យល់ខ្លួនឯងខំប្រហោះដែរប៉ុន្តែនៅធ្លាក់ក្រហមអញ្ចឹងតតាមតាណាទៅបងប្អូនមិនខ្វល់អីច្រើនទេធ្វើតែវីដេអូឲ្យតែល្អល្អហើយផុសទៅ ពេលខ្លះថតរៀងញ័រអញ្ចឹងទៅក្រុមហ៊ុនចាប់អីអញ្ចឹងទៅលុបចោលទៅអុយពិបាកដែរហ្នឹងបងប្អូនក៏ប៉ុន្តែក៏មិនលាថយដែរនៅតែថតបន្តនៅតែផុសបន្តហ្នឹងឯងចឹងទៅបងប្អូនស៊ូៗទាំងអស់គ្នាតែមានការជោគជ័យណាបានមកដល់ងាយងាយបើយើងមិនខំតស៊ូបើយើងមិនខំប្រឹងបងប្អូនមែនអត់ចាអញ្ចឹង